Som krom nang chumrep su, oh lok lok srai ne neng kanya nang pramateng oh kne chie ti me trai. Kroi ptu rương ngươi chngol, rương kru sa lok swan rực thi. Sok hai mân tờ rốt phẹ rìa nang kôn. Pel ni lok swan rực thi chanh mốc bọ srai. Chà tha ta lok swan rực thi ba ni dây bẹp na nô ai lời dân tam đàn bồ rô minh lùm ất tèng oh kne. Bun man thangai ni hạ. ទូកាចាប់អារម្មណ៍ខ្លាំងតេតតងនឹងគ្រូសាលោកសវណ្ណរិទ្ធីដោយស្របពេលកូនស្រីកំពុងកដៅខ្លួនខ្លាំងនោះលោកសវណ្ណរិទ្ធីបែរជាមានវត្តមាននៅខេត្តសៀមរាបជាមួយនឹងសាច់ញាតិរបស់លោកជាហេតុធ្វើឲ្យមានការរិះគន់មួយចំនួនផងដែរប៉ុន្តែលោកក៏បានធ្វើការឆ្លើយតបរួចហើយថាលោកមានហេតុផលផ្ទាល់ខ្លួនមិនមែនលោកមិនបារម្ភចំពោះកូនឡើយ ជាស្ដែងនៅមុននេះបន្តិចបើយោងតាមប្រភពហ្វេសប៊ុករបស់លោកសវណ្ណរិទ្ធីបានធ្វើការបកស្រាយខ្លះៗយ៉ាងដូចនេះថាចង់គៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកហ្នឹងចុះហេតុអ្វីមនុស្សមួយចំនួនចូលចិត្តកាន់ទៀនដល់ចូលមកបំភ្លឺចង់ដឹងចង់លឺរឿងក្នុងផ្ទះអ្នកដតីខ្លាំងម្ល៉េះអ្នកមានដឹងទេថាទៀនដែលអ្នកកំពុងកាន់មកនោះពេលខ្លះអាចដុតផ្ទះគេ អាចដុតផ្ទះគេអ້ອຍឆេះបានដោយមិនដឹងខ្លួនសូមយកយល់ផងបើអាណិតស្រឡាញ់ក្រុមគ្រួសារខ្ញុំចានេះគឺជាការបកស្រាយខ្លះៗពីសំណាក់លោកសវណ្ណរិទ្ធីទោះបីជាមិនចំចំណុចក៏ពិតមែនប៉ុន្តែបានបង្ហាញឲ្យដឹងថាលោកមិនមែនមិនបារម្ភពីប្រពន្ធកូនឡើយប៉ុន្តែដោយសារតែហេតុផលជាច្រើនដែលធ្វើឲ្យលោកធ្វើរឿងបែបនេះ ដោយសារតែប៉ុន្មានថ្ងៃមកនេះបន្ទាប់ពីលោកសវណ្ណរិទ្ធីធ្វើការសឹករួចបែរជាមិនទៅជួបប្រពន្ធកូនឃើញតែដើរលេងជាមួយនឹងក្រុមគ្រួសារមិនដឹងថាលោកទៅមានកូនបំណងអ្វីខ្លះនោះទេប៉ុន្តែមហាជនធ្វើការវាយតម្លៃត្រឹមតែរូបភាពប៉ុណ្ណោះយ៉ាងណាមិញលោកសវណ្ណរិទ្ធីក៏បានធ្វើការបញ្ជាក់យ៉ាងច្បាស់ច្បាស់ហើយដូច្នេះសូមបងប្អូនកុំយល់ច្រឡំចំពោះលោកទៀន ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា